ចាជំរាបសួរអតិថិជនទាំងអស់គ្នាចាវីដេអូនេះផងដែរនាងខ្ញុំធ្វើការណែនាំហើយក៏ប្រាប់ពីប្រម៉ូសិនពិសេសទៅលើទូ brand Goodwill ដែលយើងមានខ្នាតចាប់ពី45គីឡូដល់ទៅ600គីឡូ45គីឡូដល់200គីឡូយើងមានការប្រម៉ូសិន discount 10% ក៏មានថែមជូនជាមួយនឹងធុងជូតមួយដល់ខ្នាត300គីឡូដល់ទៅ600គីឡូយើងមានការ discount 5%ក៏មានការថែមជូនជាមួយនឹងកូនទូដៃសុខភាពមួយផងដែរចាគឺថ្ងៃនេះគឺនាងខ្ញុំមកណែនាំអំពីគីឡូដូនីមួយៗអញ្ចឹងណាបងប្អូនចាអញ្ចឹងបងប្អូនអាចកលេចមើលបានគឺយើងមានដូចជាខ្នាត45គីឡូគឺយើងមានពីប្រព័ន្ធសោចេញលេខកូដនិងប្រព័ន្ធសោបង្វិលយើងមានដូចជា65គីឡូដែលជាប្រព័ន្ធសោបង្វិលហើយយើងមានគីឡូ80គីឡូ100គីឡូ120គីឡូ140គីឡូចាដល់ទៅ180គីឡូដែលខ្ញុំដាក់តាំងហើយមានជាមួយនឹង300គីឡូផងដែរចា brand goodwill នេះគឺយើងមានពីប្រព័ន្ធសោទាំងអស់ចាការធានាប្រព័ន្ធសោចុចលេខកូដគឺយើងមានការធានារហូតដល់ទៅ2ឆ្នាំប្រព័ន្ធសោបង្វិលយើងមានការធានារហូតដល់ទៅ5ឆ្នាំសម្រាប់ brand goodwill នេះផងដែរគឺជាផលិតផលរបស់កូរ៉េសុទ្ធ 100% ដែលយើងអាចការពារភ្លើងបានរហូតដល់ទៅ2ម៉ោងកម្រិតសីតុណ្ហភាព 1037 អង្សាសេចាបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានតម្រូវការចង់ទិញយកទៅប្រើប្រាស់ឬមួយក៏លក់បន្តបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនៅខាងក្រោមវីដេអូឬមួយក៏បងប្អូនអាចឆាតសួរនៅក្នុងផេកបានចាឈប់សិនបងប្អូនទាំងអស់គ្នាការប្រម៉ូសិននេះគឺយើងចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី15តុលា2024ផងដែរចាសូមអរគុណសក្រវ៉ាប់កាមរុំ5រូនខា